អាកាសធាតុប្រែប្រួលមន្ទាមានបញ្ហាសុខភាពថ្ងៃនេះអរគុណអតិថិជនទាំង10ទីតាំងដែលបានមកជួយទិញនៅថ្ងៃទី6ខែ1ឆ្នាំ2026ចា។ អញ្ចឹងដូចបងបងទាំងអស់គ្នាបានដឹងហើយសត្វចិញ្ចឹមគឺយើងត្រូវការតាថែទាំចា។ បើសិនយើងអត់បានថែទាំទេភាគច្រើនអាកាសធាតុប្រែប្រួលគឺមានបញ្ហាសុខភាព សំកក់រួញកអត់ស៊ីចំណីចា បាក់ធ្លាក់ស្លាប ឬមួយក៏មានបញ្ហាហៀសវោតឹងច្រមុះ ធ្វើឲ្យមឿនទារបស់បងប្អូនអាចជួបប្រទះហានិភ័យធំគឺស្លាប់ទាំងទ្រុងទាំងទ្រុងតែម្ដង។ អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានមឿនទាចិញ្ចឹមដូចខ្ញុំរៀបរាប់នេះចា សូមពុកម៉ែបងប្អូនទាំងអស់គ្នាទិញទឹកថ្នាំធម្មជាតិនេះយកទៅប្រើប្រាស់ចា។ មួយឈុតនេះតម្លៃត្រឹមតែ50000រៀលទេ ហើយបើបងប្អូនមានសត្វចិញ្ចឹមច្រើន បងប្អូនអាចយកជាឈុតធំបាន80000រៀល។ ហើយបើបងបងទាំងអស់គ្នាត្រូវការកម្ចាត់មេរោគនៅក្នុងទ្រុង ក៏ខាងខ្ញុំមានលក់ជូនបងប្អូនដែរ នេះគឺសម្រាប់កម្ចាត់មេរោគនៅក្នុងទ្រុងចា។ អញ្ចឹង10ទីតាំងនេះគឺភ្ញៀវវេលុយឲ្យរួចរាល់ហើយ។ អ្នកលក់អរគុណសម្រាប់ការជឿជាក់របស់បងប្អូនទាំងអស់គ្នា។ ព័ត៌មានលម្អិតអំពីការប្រើប្រាស់និងផលិតផល សូម chat ឬក៏ call មកកាន់អ្នកលក់ផ្ទាល់។ សូមអរគុណសូមគោរពលា។